សួស្តីអ្នកសិក្សាទាំងឡាយស្វាគមន៍មកកាន់ channel រៀនជាមួយខ្ញុំហើយសង្ឃឹមថាការសិក្សានឹងទៅមុខជាមួយគ្នាណាអញ្ចឹងថ្មិចបើកយើងសិក្សាបាន2មេរៀនរួចទៅហើយឥឡូវនេះយើងឈានដល់មេរៀនទី3ដែលមានចំណងជើងធំថា Qu'est-ce qu'on manque ហើយ Qu'est-ce qu'on manque មានន័យថាតើយើងញ៉ាំអ្វីជាភាសាខ្មែរណាគ្នាអញ្ចឹងទំព័រទី47ណាអ្នកនាងអញ្ចឹងយើងឈានដល់មេរៀនកាន់តែជ្រៅទៅហើយអ្នកនរគ្នាអញ្ចឹងសូមមេត្តាព្យាយាមអាននៅផ្ទះឲ្យបានច្រើនរំលឹកមេរៀននៅផ្ទះឲ្យបានច្រើនណាខ្ញុំមិនអាចជួយអ្នកនរគ្នាបានច្រើនគ្រប់ជ្រុងជ្រោយទេណាអញ្ចឹងអ្នកនរគ្នាអាចជួយមើលខ្លួនឯងបន្ថែមនៅផ្ទះណាដើម្បីឲ្យអ្នកនរគ្នាកាន់តែយល់មេរៀនហើយមួយវិញទៀតចង់បញ្ជាក់ថាទាំងសភៅរៀនអ្នកដែលអ្នករៀនកំពុងរៀនជាមួយខ្ញុំហ្នឹង CD ក៏មាននៅក្នុង website ហើយសភៅរំហាត់អញ្ចឹង3មុខហ្នឹងខ្ញុំបានផុសនៅក្នុង Facebook page យើងហើយសូមមេត្តាទៅទាញយកដោយឥតគិតថ្លៃនឹងមានសភៅរឿងព្រេងជាច្រើនទៀតដែលអ្នកនរគ្នាអាចទាញយកទៅមើលអូខេអញ្ចឹងអត់មានគិតថ្លៃទេចូលទៅទាញយកតែម្ដងណាលើកលែងតែយើងខ្ជិលទៅ download ទេអាហ្នឹងខ្ញុំមិនដឹងធ្វើម៉េចទេណាឥឡូវយើងមើល objectif មានថាគោលបំណងដែលគេឲ្យយើងមេរៀនមេរៀនទី3ហ្នឹងគឺរៀនអំពីអ្វីអូខេ objectif faire des cours alimentaires oui commander au restaurant exprimer ses goûts មានទី1គេឲ្យយើងដើរផ្សារដើម្បីទិញអាហារទិញចំណីអាហារណា alimentaire ណាអូខេcommander au restaurant ដែលមានន័យថានៅទៅដល់ភោជនីយដ្ឋានហ្នឹងយើងកំងអីចំណាំយើងឲ្យកំងអីឬក៏យើងចង់ញ៉ាំម្ហូបអ្វីហ្នឹងយើងប្រាប់គេទៅណាអញ្ចឹង exprimer ses goûts នេះមានន័យថាបង្ហាញអំពី goût ហ្នឹងគឺចំណង់ចំណូលចិត្តអូខេ exprimer ses goûts នេះមានន័យថាបង្ហាញពីចំណង់ចំណូលចិត្តណាម្នាក់ឬក៏ចំណង់ចំណូលចិត្តរបស់ពួកគេអូខេអញ្ចឹងយើងក៏លេខមកមើល ça sera tout មានថាជាភាសាខ្មែរថាអស់នៅគ្រប់គ្រាន់ទៅប៉ុណ្ណឹង ça sera tout ça sera tout ណាប៉ុណ្ណឹងមិនដែរគ្រប់គ្រាន់ទៅប៉ុណ្ណឹងមហូបប៉ុណ្ណឹងគ្រប់នៅមហូបប៉ុណ្ណឹងគ្រប់គ្រាន់ទៅអាចញ៉ាំបាននៅអូខេអញ្ចឹងនេះគឺជាកិច្ចបើកទំព័រនៃមេរៀនទីប្រមាណទី3បើយើងមើលខាងលើយើងមើលរូបគេដាក់ថាគេ Bonjour je voudrais une belle pomme rouge មានថាសួស្តីលោកខ្ញុំចង់បានផ្លែប៉ោមដ៏ក្រហមមួយណាខ្ញុំត្រូវការទិញផ្លែប៉ោមក្រហមមួយមានន័យថាផ្លែប៉ោមក្រហមមានន័យថាផ្លែប៉ោមទុំណាចឹងខ្ញុំត្រូវការទិញផ្លែប៉ោមដ៏ទុំដ៏ល្អនឹងមួយបាទអូខេចឹងគាត់ច្អល់ទៅផ្លែប៉ោមក្រហមចឹងមានន័យថាផ្សេងអត់ទាន់ទុំទេអូខេអញ្ចឹងនេះគឺជារូបភាពដែលបញ្ជាក់អំពីមេរៀនដែលខ្ញុំចង់ញ៉ាំអ្វីណាចំណងជើងដែលធំៗដែលខ្ញុំបកឲ្យអ្នកស្ដាប់មិញហ្នឹងណាឥឡូវយើងចូលទៅដល់ទំព័រទី47ម្ដងទៅណាថាតើគេរៀនអំពីមេរៀនវាមានអីខ្លះអូខេអញ្ចឹងនេះទីទំព័រទី48ណាយើងមើលទាំងអស់គ្នាគេដាក់ថា document au marché ហើយ document au marché អញ្ចឹងនៅផ្សារណាអញ្ចឹងយើងឃើញរូបភាពនេះគឺនៅផ្សារហ្មងអត់ប្របាទេគឺរូបភាពគេនៅច្បាស់កន្លែតមកអត់មានប្របាអត់មានប្រឡែមប្រឡំទេអ្នកគ្នាហើយពួកអី color យើង full តែម្ដងអូខេអញ្ចឹងយើងទៅមើលខ្ញុំបកមកខាងស្ដាំដៃខាងលើគេបងគេថា marché du centre ville មានន័យថាផ្សារនៅទីក្រុងអូខេផ្សារក្នុងនិយាយថាផ្សារទំនើបអញ្ចឹងទៅអូខេ ouverte បើកles vendredis samedis dimanches toute l'année toute l'année មានន័យថា vendredi ឡើយនេះគឺគេដាក់ s ហ្នឹងនេះអញ្ចឹងជារៀងរាល់3ថ្ងៃនឹងសុក្រសៅរ៍ទឹកគឺគេបើកតែម្ដងណាអញ្ចឹងផ្សារនៅស្រុកបារាំងវាមានពេលខ្លះបើកពេលខ្លះបើកអូខេដូចយើងទៅថៃមានផ្សារមួយចំនួនថ្ងៃខ្លះបើកថ្ងៃខ្លះគេអត់បើកមួយថ្ងៃអត់មួយថ្ងៃអញ្ចឹងដែរអូខេអញ្ចឹងនៅស្រុកបារាំងក៏អញ្ចឹងដែរអូខេហើយខាងក្រោមនេះអ្នកនរឃើញរូបមាននំប៉័ងមាននំមានអីចឹងគ្រឿងទេសបន្លែផ្លែឈើអញ្ចឹងទៅហើយយើងអានតទៀតណាអានេះដូចជាគេហៅថា shift មួយណាដូច shift មួយចឹងមានថាជាខិត្តប័ណ្ណមួយជាព័ត៌មានខ្លីមួយសម្រាប់គេចែកឲ្យអ្នកនរហ្នឹងគេហៅតាក់ទាញអ្នកនរទៅមើលអញ្ចឹងដែរណាជាគេដាក់ថា 30 marchands មានន័យថា votre service មានន័យថាមាន30កន្លែងនោះណាដើម្បីបម្រើអ្នកទាំងអស់គ្នាអូខេ le d'ouverte មានន័យថាម៉ោងបើកអញ្ចឹង de 7h à 18h ហ៎info ហ្នឹងអញ្ចឹងមានលេខទូរស័ព្ទតំណែងទៀតអញ្ចឹងគេបើកនៅម៉ោង7ដល់ម៉ោង18
dục ok 18 ម៉ោងម៉ានអ្នកគ្នា18វាចូលម៉ោង6ណា18ម៉ោង6អញ្ចឹងពីម៉ោង7ព្រឹកដល់ម៉ោង6យប់ម៉ោង1ល្ងាចអូខេអញ្ចឹងយើងអាចទៅផ្សារនឹងបានជារៀងរាល់ថ្ងៃសុក្រសៅរ៍និងថ្ងៃអាទិត្យអញ្ចឹងយើងក៏លេខមកមើល compréhension écrite វិញម្ដងណាគេថា entrer en matière oui observez la photo et chiffre អូខេដូចខ្ញុំនិយាយចឹងអានេះហៅ chiffre ណា la chiffre vous connaissez ce type de lieu ថាចូលក៏លេខមើលរូបភាពហើយនឹងអក្ខតប័ណ្ណព័ត៌មានហ្នឹងតើអ្នកទាំងអស់គ្នាស្គាល់កន្លែងហ្នឹងទេកន្លែងហ្នឹងគេហៅកន្លែងគេផ្សារអ្នកគ្នាមានផ្សារទំនើបនិងផ្សារមិនទំនើបហ្នឹងទៅអូខេអញ្ចឹងផ្សារអូខេទៅមុខទៀតណាគេដាក់ថា lecture qui sont les personnes sur la chiffre តើគេសួរថានៅលើទៅនៅលើអា chiffre នេះព័ត៌មាននេះតើពួកគេនឹងជាអ្នកណាណាពួកគាត់នឹងជាណាពួកគាត់បើយើងបកជាខ្មែរមកណាពួកគាត់ជាអីជាអ្នកលក់អញ្ចឹងអីគេ marchandise ហ៎ marchandise អ្នកលក់ណាគេ quand est-ce que c'est ouverte ហ៎ quand est-ce que c'est ouvert មានថាវាបើកនៅម៉ោងប្រហែលអូខេបើកនៅម៉ោងប្រហែលអញ្ចឹងបើយើងមើលព័ត៌មានខាงក្រៅបើកនៅម៉ោងប្រហែលម៉ោង7ដល់ម៉ោង5 6អូខេអូខេអញ្ចឹងគេដាក់ថា quel est le numéro de téléphone pour d'aller voir pour avoir des informations មានន័យថាតើដើម្បីតើលេខសម្រាប់អ្នកទំនងឬក៏សាកសួរអំពីព័ត៌មានហ្នឹងមានលេខប្រហែលដែរលេខប្រហែលទៅអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាមើលលើ shift ហ្នឹងគឺយើងមានអស់ហើយព័ត៌មាននៃគេឲ្យយើងណាអញ្ចឹងអត់មានពិបាកទេអូខេvocabulaire ok vocabulaire quels aliments sont sur la shift មានន័យថានៅលើគំរូហ្នឹងនៅលើខិត្តប័ណ្ណព័ត៌មានហ្នឹងតើមានអីគេអាហារអ្វីខ្លះឬក៏អាហារដែលអ្នកស្គាល់មានអាហារអីមានត្រីសាច់មានបន្លែមាននំប៉័ងអីចឹងទៅអញ្ចឹងអ្នកនរគ្នាក៏លេខមកមើលលើខាងស្ដាំដៃបន្តិចណាមុននឹងចូលដល់អានំប៉័ងឬក៏នំពៀរបស់យើងណាគេដាក់ថា pour donner les heures d'ouverture មានថាដើម្បីប្រាប់អំពីម៉ោងបើកទ្វារណាមកមានថាហាងគេបើកទ្វារម៉ោងម៉ានហ្នឹងគេដាក់ថាម៉េច le marché ouvre à 9h មានថាផ្សារបើកនៅម៉ោង9 le marché ferme à 20h ឬក៏ផ្សារបិទនៅម៉ោង20 c'est ouvert de 9h à 20h មានន័យថាវាបើកនៅផ្សារបើកនៅម៉ោង9ឬក៏ម៉ោងដល់ឬបិទនៅម៉ោង20អញ្ចឹងបើយើងចង់សរសេរប្រយោគមួយយើងសរសេរទី1មកមានបើកបើយើងចង់សរសេរប្រយោគមួយទៀតដែលទៅនឹងបិទអញ្ចឹងយើងសរសេរទី2មកប៉ុន្តែបើយើងចង់បញ្ជាក់នៃប្រាប់គេតែម្ដងទៅកុំឲ្យគេបាក់សួរយើងម្ដងហើយម្ដងទៀតយើងប្រាប់គេយើងប្រើសំនួនទី3ណាគឺ c'est ouvert de 9h à 20h វិញចុចមកអូខេអញ្ចឹងវាបើកនៅម៉ោង9បិទនៅម៉ោង20អញ្ចឹងយើងនិយាយប៉ុណ្្នឹងទៅគេដឹងថាផ្សារហ្នឹងបើកម៉ោងប៉ុន្មានបិទម៉ោងប៉ុន្មានណាសំណុកគេទៅដើម្បីកុំឲ្យវាខាតពេកឥឡូវយើងមើលរូបប្រមាណហ្នឹងមាននំប៉័ងមានផ្លែប៉េងប៉ោះមាននំមានសាឡាត់ហើយនឹងផ្លែពណ៌ណាអូខេអញ្ចឹងយើងអាននេះទៅ un baguette de pain oui une tomate oui un croissant une salade une poire អូខេអញ្ចឹងតាមរយៈរូបភាពខ្ញុំសឹងតែមិនបាច់បកឲ្យអ្នកនេះស្ដាប់ទេអូខេអ្នកនេះអាចយល់អាចដឹងថារូបហ្នឹងជារូបអ្វីអូខេ B ណាចូលដល់ B អញ្ចឹងឥឡូវក្រោម B ណា on fait les cours មានន័យថាយើងទៅទិញម្ហូបអូខេយើងទៅទិញម្ហូបអូខេយើងអាចបកអញ្ចឹងជាន័យខ្មែរណាអញ្ចឹងអ្នកនរគ្នាបើក CD របស់អ្នកនរគ្នាទៅទំព័រទី32ណា track លេខ32ហ្នឹងយើងគេថា compréhension orale ឲ្យយើងស្ដាប់ណា écoute អញ្ចឹងខ្ញុំបកជាភាសាខ្មែរអ្នកនេះស្ដាប់អញ្ចឹងអ្នកនេះពេញខ្លួនឯងណា les personnes sont où អូខេ 2 អញ្ចឹងទី1បកថាតើប្រជាជនឬក៏មនុស្សនឹងនៅណាអ្នកទាំងអស់គ្នានៅណា qui dit les phrases suivantes អ្នកណានិយាយប្រយោគបន្ទាប់ហ្នឹង le marchand ou le client អ្នកលក់ឬក៏អ្នកទិញអូខេអ្នកលក់ឬក៏អ្នកទិញឬក៏អ្នកលក់ឬក៏អតិថិជនណា le client នេះយើងអាចបកបានពីរយ៉ាងអូខេqu'est-ce que je vous serve ok je voudrais et avec ça ce sera tout អូខេអញ្ចឹងនេះគឺជាចំណុចដែលអ្នកនរគ្នាត្រូវស្ដាប់ CD ព្រោះ CD ខ្ញុំដាក់ឲ្យអ្នកគ្នា download ហើយទាញយកទៅអត់គិតលុយទេឃើញម្ដងហើយម្ដងទៀតណាទាញយកហើយយកទៅស្ដាប់មិនមែនទាញយកហើយយកទុកទេទុកគឺអត់ចេះដែរទេអញ្ចឹងបើក CD របស់អ្នកនរគ្នាទំព័រទី32ឬក៏ track លេខ32ទៅ
អ្នកនរនឹងឃើញហើយអូខេអញ្ចឹងមុននឹងបញ្ចប់មេរៀនខ្ញុំអានខាងស្ដាមដៃនេះគេដាក់ថា Je voudrais une baguette s'il vous plaît មានថាខ្ញុំត្រូវការនំប៉័ងវែងអញ្ចឹងបារាំងមាននំប៉័ងវែងនំប៉័ងខ្លីអញ្ចឹងទៅណាពីព្រោះវត្ថុមួយតំណាងពាក្យមួយតំណាងវត្ថុមួយអញ្ចឹងអាចប្រើលាយឡំដូចគ្នាបានអូខេអញ្ចឹងនំប៉័ងយើងក៏មាននំប៉័ងបាក់យ៉ុងនំប៉័ងសាច់នំប៉័ងប៉ាតេអញ្ចឹងទៅណាអូខេអញ្ចឹងបារាំងក៏វាមានប្រភេទនំប៉័ងរបស់វាដែរមានវែងមានខ្លីមានតប៉ែតមានមូលមានជ្រុងអីចឹងទៅអូខេតាមម៉ូដដែលគេចង់ធ្វើដើម្បីតាក់ទាញយើងមើលទៅញ៉ាំអញ្ចឹងទៅទំនងញ៉ាំអញ្ចឹងណាអញ្ចឹងមេរៀនទី3ចំណុចចាប់ផ្ដើមទំព័រទី47និង48ឈានចូលមកដល់ទីបញ្ចប់ហើយអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាតាន់មេរៀនទី3នេះណាអញ្ចឹងកុំឲ្យមានបញ្ហាអន់សុទ្ធពន្ធចិត្តឬក៏មិនតាន់មេរៀនអីនៅពេលដែលគេទៅដល់មុខយើងនៅក្រោយនឹងដែរនឹងពិបាកហើយអញ្ចឹងជាចុងក្រោយខ្ញុំសូមផ្ដល់យោបល់អ្នកនរគ្នាកុំភ្លេចរំលឹកមេរៀនចាស់ដោយខ្លួនឯងឬក៏មុននឹងគេនឹងអាចបើក playlist មេរៀនរបស់ខ្ញុំហ្នឹងYouTube របស់ខ្ញុំហ្នឹងបើកស្ដាប់លេងទៅមុននឹងចូលគេណាយើងបើកប្រើស្ដាប់បដាទៅ YouTube ហ្នឹងយើងបើកទៅហើយគេស្ដាប់ទៅឆាប់ចាំណាព្រោះយប់ឡើងខ្ញុំស្ដាប់ធម៌ក៏ខ្ញុំមុនខ្ញុំគេនឹងស្ដាប់ធម៌ដែរអញ្ចឹងខ្ញុំអាចចាំពាក្យពេចន៍នៃការបញ្យល់នៃសេចក្តីរបស់ធម៌នឹងខ្លះដែរអញ្ចឹងនេះជារបៀបនៃការដែលខ្ញុំរៀនធម៌ណាអញ្ចឹងអាប្រងអ្វីមកសូមជូនពរឲ្យអ្នកសិក្សាទាំងឡាយមានសុខភាពល្អជួបតែសំណាងល្អរីករាយគ្រប់ពេលវេលា Merci pour d'être avec nous